កលាបអត់ដូចពេជ្រឆ្នៃសុំនឹងជួយដៃកាត់ស្បៃបាក់ដិនthank you.
រស់ទេនោះឡងលែផាយផ្នោផ្នងមកស្ងើជួនស្នាដៃយើងជាយុវជនឈានតអនតាមីរួមខែតម្លៃប្រពៃនៃជាតិHome, let me hold you.
បងខែសូមស្រែសុខតាមនិចឬក៏លយាណៃឋានស្មែសុខខុនJohn
ពេកណាបើពីស្ដីបងមិនមានថ្មីក្បត់ចិត្តអូនឡើយបើមិនដល់ទៀងត្រង់ណាបាយជឿចុងអូនឡើយស្មាត់ខ្លួនដេកដៃទីមេត្រីកម្មវិធីទរទស្សន៍ផ្សាយជាភាសាខ្មែរនៃស្ថានីយវិទ្យុទរទស្សន៍កបាក់លាវមកតបពេលនេះចប់តែប៉ុណ្ណេះ
សូមលោកអ្នកកំភ្លេចរងចាំទស្សនាកម្មវិធីផ្សាយជាភាសាខ្មែរលើកក្រោយទៀតសូមអរគុណសូមជម្រាបលា